ជំរាបសួរបងប្អូនទាំងអស់ថ្ងៃនេះសូមនិយាយអំពីការចុះឈ្មោះប្រឡងសាជំភងការប្រឡងជ្រើសរើសសម្រាប់រៀនជាមួយក្រសួងក៏ដូចជាប្រឡងយកពិន្ទុដូវីសាប្រឡងសាជំភងការគឺជាការប្រឡងពីកម្រិត1ដល់កម្រិត5នៃមេរៀនវគ្គសាវិទ្យាប្រូក្រាមដើម្បីឲ្យបងប្អូនតេស្តសមត្ថភាពជាមុនថាបងប្អូនមានកម្រិតដំណាហើយបើសិនជាបងប្អូនធ្វើលំហាត់ទៅបានពិន្ទុ41ឡើងគឺអាចយកសម្រាប់ពិន្ទុដូវីសាបានហើយដោយសារយើងបានពិន្ទុ50បន្ថែមទៅលើផ្នែកកម្រិតភាសាក្រៅមែនទេហើយខ្ញុំមានសិស្សនេះអស់នេះបងប្អូនដែលមានសិស្សនេះអាចមើលនៅខាងក្រោយហ្នឹងយើងមានវិញ្ញាសាដែលបងប្អូនរៀនអនុវត្តធ្វើជាច្រើនហើយខាងមុខអាហ្នឹងគឺយើងមានមេរៀនសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយក្រេដើម្បីសិក្សាមេរៀនជាមុនហើយរៀនវិញ្ញាសាអញ្ចឹងសិស្សនេះជាសិស្សវិញ្ញាសាប្រឡងដូវវិសាហ្នឹងបងហើយក៏មានវិញ្ញាសាសម្ភារជាច្រើនសម្រាប់បងប្អូនដែរប្រឡងចូលសិក្សាក្រេឬក៏ប្រឡងវគ្គប្រចាំកម្រិត5អញ្ចឹងបងប្អូនទាំងការសិស្សនេះអាចឆានអភ័យបានអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញការចុះឈ្មោះប្រឡងសាជំភងការនេះគេប្រឡងតាមកដាថ្ងៃទី22ខែ6ហើយចាប់ផ្ដើមចុះឈ្មោះពីថ្ងៃទី4ខែ6នេះតទៅហើយអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ចុះឈ្មោះប្រឡងអញ្ចឹងអាចចុះបាននៅថ្ងៃទី4ខែ6រហូតដល់ថ្ងៃទី8ខែ6អញ្ចឹងគេចុះឈ្មោះ4ថ្ងៃហើយខ្ញុំបញ្ជាក់ការចុះឈ្មោះនេះដោយសារមានអ្នកចង់ប្រឡងដើម្បីដូវវីសាច្រើនអញ្ចឹងវាអាចនឹងពេញនៅថ្ងៃដំបូងឬថ្ងៃបន្ទាប់អញ្ចឹងជាទូទៅបងប្អូនសូមចុះនៅម៉ោង9ព្រឹកអញ្ចឹងណាម៉ោង9ព្រឹកអាហ្នឹងបានយើងចុះទាន់នៅតំបន់យើងចង់ទៅជាពិសេសតំបន់ត្រេគូពូសានអីគឺពិបាកចុះពិបាកចុះទី1គឺត្រេគូភូមិនោះដូចជាបងប្អូនយើងច្រើនហើយតំបន់ហ្នឹងមានការប្រឡងតិចអញ្ចឹងណាអញ្ចឹងសូមបងប្អូនឲ្យត្រូវការចង់ចុះឈ្មោះនេះអាចប្រកាន ID ក្នុង website ក្រសួងសាវិទ្យាប្រូក្រាមនិង KIP ហើយចុះឈ្មោះនឹងឯកសារបានសម្រាប់បងប្អូនដែលអត់ចេះប្រកាន ID ឬក៏ចង់ឲ្យខាងខ្ញុំទិញពាក្យជូនបងប្អូនអាចឆានអូពេកខាងខ្ញុំនឹងចាំជូនខាងខ្ញុំមានសេវារៀបចំជូនទាំងប្រកាន ID ទាំងទិញពាក្យអញ្ចឹងបងប្អូនអញ្ចឹងបងប្អូនដែលត្រូវការអាចឆានបានហើយមួយទៀតមានបងប្អូនជាច្រើនថាតើការប្រឡងហ្នឹងមកសំណួរបានបន្ទុកប្រមាណជាទូទៅខ្ញុំក៏ប្រាប់ថាខ្ញុំអត់ដឹងដែរថាខ្ញុំអត់បានឆែកមើលប៉ុន្តែនៅក្នុង website ក្រសួងគេដាក់ទាំងអស់នេះបងប្អូនអាចចូលឆែកមើលខ្លួនឯងក៏បានមើលនៅខាងក្រោយក៏បានមកបន្ទុកចុច5យើងនិយាយថា 1.5 បន្ទុកមែនទេ 1.5 បន្ទុកបានមកសំណួរនិយាយថាមកសំណួរបានបន្ទុក 1.5 អញ្ចឹងចំពោះវិញ្ញាសាតសេ50សំណួរប្រឡងមួយម៉ោងហ្នឹងគឺបន្ទុកពេញវា75អញ្ចឹងមានថាមកសំណួរបាន 1.5 បន្ទុកបាទអរគុណហើយចំនួនសំណួរហ្នឹងតកតទៅនឹងភាសាកូរ៉េ38សំណួរតកតទៅនឹងវប្បធម៌10សំណួរហើយតកតទៅនឹងការសរសេរអាហ្នឹងដែរបងប្អូននិយាយថាវិញ្ញាសាសរសេរណាសរសេរសរសេរខ្លីៗបងប្អូនមាន2សំណួរអញ្ចឹងយើងសរសេរបន្តិចមកបានទេគាត់នឹងពេញជីវិតកោពាក្យតិចតួចអញ្ចឹងណាបងប្អូនអញ្ចឹងអាហ្នឹងវិញ្ញាសាអានវិញ្ញាសាអានមាន50សំណួរ60នាទីហើយចំពោះបន្ទុវិញគឺ 1.5 មែន il ចំ o ចំមែនទេ il ចំ o ចំមែនថា1.5 បន្ទុអញ្ចឹង 1.5 បន្ទុគុណនឹង50បាន75បន្ទុហើយចំពោះគូសុលដែលយើងតែតនិយាយថាសំភារណាបងប្អូនសំភារនោះវាមាន5សំណួរហើយគេប្រើពេល10នាទីអញ្ចឹងមានតែមកសំណួរបងប្អូនអាចចំណាយពេល2នាទីក្នុងការនិយាយហើយចំពោះវិញ្ញាសាសំភារនេះផងដែរគឺគេឲ្យទៅលើការអានអញ្ចឹងការអានបងប្អូនការអានបច្ចេកសលេងលើកដាក់សំឡេងបលែងបញ្ចប់ហ្នឹងគឺគេឲ្យបងប្អូន5បន្ទុហើយចំពោះការយល់ពីអត្ថបទដែលអានហ្នឹងចាំមានថាគេដាក់អត្ថបទនៅលើតុកមែនទេបងប្អូនគេដាក់អត្ថបទនៅលើតុកឲ្យបងប្អូនអានដូចជាលោកទីនេះអត្ថបទអញ្ចឹងយើងអានមកយើងបច្ចេកសលេងមកអញ្ចឹងគេដឹងថាយើងអានអាចបច្ចេកសលេងបានល្អលើកដាក់សំឡេងបានល្អបន្តមកគេសួរពីអត្ថបទហ្នឹងសួរអត្ថបទហ្នឹងថាអត្ថបទហ្នឹងនិយាយពីអីឬក៏សួរថាអត្ថបទហ្នឹងនិយាយពីអីឬក៏រូបអានេះរូបគេនេះរូបគេមានអត្ថន័យមិនអញ្ចឹងណាអញ្ចឹងបងប្អូនឆ្លើយមកបងប្អូនយល់ពីអត្ថបទដែលបងប្អូនអានហ្នឹងបាន5បន្ទុទៀត
ហើយថេរវ៉ាគីគេចង់និយាយថាការសន្ទនាអញ្ចឹងដល់ពេលនោះពេលខ្លះក៏គេសួរបងប្អូនថាហាន់គុកមែនទេអំពីហាន់គុកថាតើបងប្អូនធ្លាប់លេងណាចង់លេងណាចូលចិត្តម្ហូបអីមែនទេឬក៏ម្ហូបបងប្អូននៅស្រុកកំណើតមានម្ហូបអីខ្លះដែលបងប្អូនចូលចិត្តឬក៏អត្តបទនេះគេនិយាយពីអផាតធឺឧទាហរណ៍គេនិយាយពីអផាតធឺអញ្ចឹងគេសួរខំទៅសួរអផាតធឺទេយេគីជូសេអូជាដើមគេចង់បងប្អូនរៀននិយាយពីអផាតធឺរៀនអីអញ្ចឹងគេឲ្យយើងរៀននិយាយសន្ទនាជាមួយមេប្រយោគហ្នឹងឯងអញ្ចឹងនៅពេលដែលបងប្អូននិយាយសន្ទនាបាននិយាយរាយរាប់បានគេឲ្យបន្ទុកតាមនឹង2 5បន្ទុកមក0អញ្ចឹងគេឲ្យតាមនឹងចាតាមល្អឬហត់ទៅល្អអញ្ចឹងណាបន្ទាប់មកនេះធូគូម៉ាហាគីធូគូម៉ាហាគីនេះមានស្ដាប់ការសួរឲ្យឆ្លើយមកវិញដូចថាទេវ៉ាដែរគាត់ថានេះគេឲ្យយើងបរិយាយដែរអញ្ចឹងកន្លែងនេះគឺពីរសំណួរជាទូទៅអានេះគេច្រើនតែនិយាយអំពីវប្បធម៌ការ៉េអញ្ចឹងណាសំណួរចុងក្រោយពីរហ្នឹងគេច្រើនសួរពីវប្បធម៌ការ៉េបៃនីការ៉េឬក៏អបិលក៏តាក់ទងយោបាយតិចតួចដែរអញ្ចឹងណាឬក៏ច្បាប់ដូចជាពោហមដូចជាអឺញមួយជាដើមអញ្ចឹងអាហ្នឹងគឺអាពីចង្កូនខ្ញុំពិបាកតិចប៉ុន្តែជាទូទៅយើងអត់អាចរំពឹងបាន25បន្ទួយការសម្ភាសយើងបានធំតែ10ហ្នឹងខ្លាំងណាស់បងប្អូនអញ្ចឹងបងប្អូនដែរទៅសម្ភាសអាកន្លែងនេះយកឲ្យតបានលើស3បងប្អូនកន្លែងសម្ភាសនេះឲ្យតបានលើស3មកគឺសង្ឃឹមច្រើនឯងពពួរនេះបើសិនជាបានក្រោម3គឺគេតែបងប្អូនទៅកម្រិត0ហ្មងតែបាន3ឡើងអានឹងគេយកមកបូកជាមួយនឹងវិញ្ញាសាសរសេរអានឹងគឺយើងអាចបានកម្រិតឬក៏បានបន្ទុកសម្រាប់ដូវវិសាហើយអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញការចុះឈ្មោះប្រឡងរបស់ក្រសួងនេះគឺគេចុះនៅថ្ងៃទី4ខែ6ហើយប្រឡងនៅថ្ងៃទី22ខែ6ហ្នឹងហើយប្រឡងថ្ងៃសៅរ៍ហើយបងប្អូនដែលចង់ប្រឡងអាទិត្យគឺអត់មានទេវាសាប្រទងតាមប្រូក្រាមតាមកណ្ដាស់ទាំងតាមកុំព្យូទ័រគឺអត់មានទេហើយខ្ញុំចែកឡើងវិញបងប្អូនដែលចង់ឲ្យខ្ញុំជួយចុះឈ្មោះជូនអាចឆាន20បានខ្ញុំនឹងរៀបចំជូនប៉ុន្តែខ្ញុំបញ្ជាក់មួយទៀតខ្ញុំអត់ហ៊ានធានា 100% ថាទិញបានទេអញ្ចឹងណាព្រោះពេលខ្លះវាផ្សាយគាំងពេលខ្លះទៅតំបន់ដែលបងប្អូនចង់ប្រឡងទៅពេញឬក៏ពេលខ្លះខ្ញុំចូលទៅកុំព្យូទ័រក៏វាគាំងដែរពេលខ្លះអ៊ីនធឺណិតក៏គាំងដែរអញ្ចឹងទៅអញ្ចឹងជឿទិញអត់បានតាមអ្វីដែលបងប្អូនចង់ឯងអញ្ចឹងបងប្អូនទៅយល់ចំណុចនេះផងហើយបងប្អូនអាចទិញខ្លួនឯងបានអូខេទិញខ្លួនឯងគឺជាប្រឡងផុតហើយអញ្ចឹងមានប៉ុណ្្នឹងហើយមួយទៀតខាងខ្ញុំមានសភារនេះអស់គ្នាបងប្អូនដែលខ្សោយពាក្យនឹងវេយ្យាករណ៍អញ្ចឹងយើងមានវេយ្យាករណ៍ក្នុងកម្រិត2កម្រិត1ដល់កម្រិត6បើយល់ជាភាសាខ្មែរអមទៅដោយសន្តិនិនក្នុងក្រមហ្នឹងហើយក៏មានពាក្យដែលខ្ញុំដកស្រង់ពីសភារ6ក្បាលនៃវគ្គសាវេផងដែរអញ្ចឹងមានទាំងពាក្យវេយ្យាករណ៍សន្តិនិឧទាហរណ៍នឹងក្រមហ្នឹងបងប្អូនដែលត្រូវការអាចឆានបានហើយបើសិនជាបងប្អូនយកទាំងពីរជាមួយសភារវិញ្ញាសានេះយកទាំងពីរសភារមួយសភារវិញ្ញាសានេះខាងខ្ញុំមានប្រជុំថ្លៃជូន 8,000 ប៉ុណ្ណឹងដែរអញ្ចឹងបងប្អូនដែលត្រូវការវិញ្ញាសាប្រឡងដូវវីសាសភារៀនដើម្បីត្រៀមប្រឡងអាចឆានបានសភារពីរក្បាលនេះណាហើយមួយទៀតខាងខ្ញុំក៏មានវិញ្ញាសា Top Page ហើយក៏មានមេរៀនសាវិទ្យាប្រូក្រាមតាមសភារក្រសួងពីកម្រិត1ដល់កម្រិត4ហើយកម្រិត5យើងរៀនមេរៀនសង្គមក្រែនេះនិងវិញ្ញាសាប្រឡងដូវវីសាអញ្ចឹងបងប្អូនដែលចង់រៀនមេរៀនពាក្យវេយ្យាករណ៍សន្ទនាសពអាននិងវប្បធម៌ក្រែដើម្បីប្រាស់ប្រចាំថ្ងៃក៏ដូចជាប្រឡងដូវវីសាអាចឆានបានតើដល់នេះខ្ញុំនឹងរៀបចំជូនពិគ្រោះជូនលោកដល់បងប្អូនដូវវីសាបានប្រាស់ប្រចាំថ្ងៃបានតើដល់នេះអញ្ចឹងមានប៉ុណ្ណឹងវីដេអូនេះសង្ឃឹមថាជាជំនួយដល់បងប្អូនដែលត្រៀមចុះឈ្មោះប្រឡងបងប្អូនដែលចង់សិក្សាឬក៏បងប្អូនដែលមានចំណុចទាក់ទងនឹងការប្រឡងសាវក្នុងប្រូក្រាមហើយបងប្អូនដែលមានចំណុចបន្ថែមអាចខមមិនក្រៅវីដេអូឬក៏ Channel Page ជាពិសេសបងប្អូនដែលចង់សិក្សា Channel ផ្សព្វផ្សាយអរគុណជម្រាបលា